មនុស្សច្រើនណាស់ចង់ធ្វើជាអ្នកគ្រប់គ្រងគេឬក៏ចង់ធ្វើជាចៅហ្វាយនាយគេហើយជាការពិតសក្តានុពលរបស់មនុស្សឬក៏សមត្ថភាពរបស់មនុស្សយើងគឺពិតជាអាចធ្វើជាចៅហ្វាយនាយឬក៏អ្នកគ្រប់គ្រងគេបានពិតមែនហើយអ្នកដែលអាចធ្វើជាចៅហ្វាយនាយឬក៏អ្នកគ្រប់គ្រងគេបានតើតែគាត់អាចធ្វើជាចៅហ្វាយនាយឬក៏អ្នកគ្រប់គ្រងលើខ្លួនឯងបានសិនបើសិនជានរណាមិនទាន់អាចខ្លាយទៅជាអ្នកគ្រប់គ្រងឬក៏ចៅហ្វាយនាយលើខ្លួនឯងបាននៅឡើយទេនោះគេក៏មិនទាន់អាចធ្វើជាអ្នកគ្រប់គ្រងឬក៏ចៅហ្វាយនាយលើអ្នកដទៃបានដែរបើសិនយើងត្រឹមតែប្រាថ្នាដើម្បីខ្លាយទៅជាចៅហ្វាយនាយឬអ្នកគ្រប់គ្រងលើអ្នកដទៃដូច្នេះចាប់ពីពេលនេះតទៅគឺយើងត្រូវតែវឹកហាត់លុតដំខ្លួនឯងឬក៏បង្ក្រាបខ្លួនឯងឲ្យបានជាមុនសិនបើសិនជាយើងអាចបង្ក្រាបបើសិនជាយើងអាចគ្រប់គ្រងបើសិនជាយើងអាចត្រួតត្រាបើសិនជាយើងអាចបង្គាប់បញ្ជាបើសិនជាយើងអាចធ្វើជាចៅហ្វាយនាយលើខ្លួនឯងបានហើយនោះយើងក៏អាចធ្វើជាអ្នកគ្រប់គ្រងនិងជាចៅហ្វាយនាយលើអ្នកដទៃបានដែរ